ស្វាគមន៍មកកាន់ DAP Plus News រដ្ឋបាលខេត្តស្វាយរៀងបានធ្វើការបញ្ជាក់បន្ថែមថាកម្មករកម្មការិនីដែលសម្រុករត់ចេញពីរោងចក្រដោយសារតែមានការញុះញង់និងមានការបំផុសបំផោតពីអ្នកដទៃរដ្ឋបាលខេត្តស្វាយរៀងបានចេញសេចក្តីប្រកាសបញ្ជាក់បន្ថែមថាករណីកម្មករកម្មការិនីរោងចក្រនាំគ្នាសម្រុកចេញពីកន្លែងធ្វើការនោះដោយសារពួកគាត់ជឿតាមការញុះញង់និងការបំផុសបំផោតពីបុគ្គលមួយចំនួនកាលពីថ្ងៃទី26ខែឧសភាឆ្នាំ2021មានកម្មករម្នាក់ធ្វើការនៅក្នុងរោងចក្រដំឡើងតូចក្រយាន ANJ Cambodia ក្នុងតំបន់សេដ្ឋកិច្ចពិសេសតៃសេងមួយស្ថិតនៅភូមិតាប៉ៅសង្កាត់បាវិតក្រុងបាវិតដោយមានការសង្ស័យចូលក្នុងនិយមន័យ COVID-19 បានស្ម័គ្រចិត្តទៅយកវត្ថុវិភាគសំណាក់ធ្វើតេស្តរហ័សនៅប៉ុស្តិ៍យកសំណាក់ក្រុងបាវិតជាលទ្ធផលវិជ្ជមាន COVID-19យោងតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលខេត្តស្វាយរៀងនៅថ្ងៃទី26ឧសភាថាក្រុមការងារស្រាវជ្រាវនឹងតាមដានបុគ្គលសង្ស័យមានផ្ទុកជំងឺ COVID-19 ខេត្តសហការជាមួយមន្ទីរសុខាភិបាលនៃរដ្ឋបាលខេត្តបានចុះយកវត្ថុវិភាគសំណាក់អ្នកប៉ះពាល់ផ្ទាល់ចំនួន9នាក់លទ្ធផលវិជ្ជមាន COVID-19 ចំនួន3នាក់នៅក្នុងរោងចក្រខាងលើក្រុមការងារបន្តយកវត្ថុវិភាគសំណាក់អ្នកប៉ះពាល់អ្នកជំងឺ COVID-19 នៅអាគារផ្នែកខាងមុខចំនួន145នាក់ជាលទ្ធផលវិជ្ជមាន COVID-19 ចំនួន54នាក់បន្ទាប់មកក្រុមការងារបានសហការជាមួយរោងចក្រធ្វើការស្រាវជ្រាវរកអ្នកប៉ះពាល់ផ្ទាល់និងប្រយោលនៅអាគារផ្សេងទៀតដើម្បីធ្វើការវាយតម្លៃកម្រិតហានិភ័យនៃការឆ្លងក្នុងរោងចក្រទាំងមូលរដ្ឋបាលខេត្តបញ្ជាក់ថាប៉ុន្តែដោយសារមានការផិតភ័យនិងស្របពេលដល់ម៉ោងចេញពីធ្វើការបងប្អូនកម្មករកម្មការិនីនៅអាគារដទៃទៀតក៏បាននាំគ្នាចេញពីរោងចក្រទោះបីជាក្រុមការងារបានខិតខំពន្យល់ណែនាំពីការយកវត្ថុវិភាគសំណាក់រោគមេរោគ COVID-19 ណែនាំអំពីការថែទាំសុខភាពនិងផលប៉ះពាល់នៃការឆ្លងរីករាលដាលជំងឺ COVID-19 និងការធ្វើចត្តាឡីស័កតាមដានសុខភាពប៉ុន្តែបងប្អូនជឿតាមការញុះញង់និងការបំផុសបំផុលក៏បាននាំគ្នាធ្វើដំណើរចេញពីរោងចក្រតែម្ដងបែបតាមស្ថានភាពនេះរដ្ឋបាលខេត្តបានណែនាំដល់អាជ្ញាធរមូលដ្ឋានត្រូវយកចិត្តទុកដាក់គ្រប់គ្រងកម្មករកម្មការិនីបម្រើការងារនៅរោងចក្រដំឡើងតូចក្រយាន ANJ Cambodia ក្នុងតំបន់សេដ្ឋកិច្ចពិសេសតៃសេងមួយដែលចេញពីរោងចក្រមុនការពិនិត្យវាយតម្លៃលើកម្រិតហានិភ័យនៃការឆ្លងវិរៈដាជំងឺ COVID-19 តម្រូវឲ្យធ្វើចត្តាឡីស័កនៅតាមផ្ទះរៀងៗខ្លួននិងត្រូវតាមដានសុខភាពជាប្រចាំ